អបានយរនម न्त्री ជាសុផារ៉ាបានដឹងថាសាលាជាតិវិជាជីវៈទេស្ជោជាសាលារដ្ឋជំនាញទេស្ជោដំងកែនឹងជាមជ្ឈមណ្ឌលឧត្តមភាពដោយប្រាស្ដង់ដារជាតិនិងអន្តរជាតិ ឧត្តមអពានិយរដ្ឋមន្ត្រីជាសុផារ៉ារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់បានសម្ពោធឆ្លាក់បញ្ជាក់ថាសាលាជាតិវិជាជីវៈទេចតរនិងក្លាយជាសាលារដ្ឋជំនាញទេចតរដំងកេតនៅកម្ពុជាដែលដើដទុននីតិគ្រឹះស្ថានសាធារណៈរដ្ឋបានបន្តបណ្ដាលជំនាញទេចតរនិងជាវិជ្ជាមណ្ឌលឧត្តមភាពក្នុងវិស័យទេចតរដោយប្រប្រាស់ស្តង់ដារជាតិនិងអន្តរជាតិ លើកឡើងនៃឱកាសតំណាងដោះគំងគពូសម្តេចឯកឧត្តមហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាក្នុងពិធីបើករដ្ឋឋានសាងសង់សាលាជាតិវិជាជីវៈតេស្ចរនៅរាជធានីភ្នំពេញក្នុងខេត្តព្រះសីហនុនាប្រកថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2022នេះអីឧត្តមអព្ភនាយករដ្ឋមន្ត្រីជាសុផារ៉ាបានអះអាងថាសាលានេះក៏នឹងក្លាយជាមជ្ឈមណ្ឌលបណ្តុះបណ្តាលវិជាជីវៈតេស្ចរនឹងបដិសន្តរការកិច្ចប្រកបដោយគុណភាពកម្រិតខ្ពស់ឆ្លើយតបនឹងតម្រូវការនៃការបណ្តុះបណ្តាលជំនាញវិជាជីវៈ ស្ចរក្រោយវិបត្តិជំងឺកូវីដ19 ពិធីបើកក្រាតានសាងសង់សាឡាជាតិវិទ្យាជីវៈតេស្តូបានធ្វើឡើងនៅទីតាំងចិត្តផ្សារទំនើបអ៊ីអន2រាជធានីភ្នំពេញនិងមានការចូលរួមពីលោកសប៊ឺឡេឯកអគ្គរដ្ឋទូតបារាំងប្រចាំកម្ពុជាឯឧត្តមបណ្ឌិតថោងខុនរដ្ឋមន្ត្រីក្រសួងតេស្តូលោកស្រីសង់ត្រីនប៊ូសេនាយិកានៃទីភ្នាក់ងារបារាំងសម្រាប់ការអភិវឌ្ឍប្រចាំកម្ពុជារួមទាំងមានភញូកិត្តយសជាតិនិងអន្តរជាតិជាច្រើនរូបទៀតផងដែរ ជាមួយគ្នានេះអាយុដាំអឧបនីយរដ្ឋមន្ត្រីជាសុផារាបានបញ្ហាជំនឿជឿជាក់ថាសាឡាជាតិទាំងពីរទីតាំងនេះនឹងក្លាយជាមជ្ឈមណ្ឌលបណ្ដុំបណ្ដាលទេសចរស្របតាមស្តង់ដារជាតិនិងអន្តរជាតិដែលជាតម្រូវការនឹងវិដំឡៃជំនាញវិជាជីវៈចាំបាច់សម្រាប់ការអភិវឌ្ឍវិស័យទេសចរកម្ពុជាទាំងក្នុងពេលបច្ចុប្បន្ននិងទៅអនាគតចូលរួមអនុវត្តតាមគោលនយោបាយរបស់រដ្ឋរដ្ឋាភិបាលដែលបានកំណត់យកធនធានមនុស្សជាអត្តភាពទី1សម្រាប់ការអភិវឌ្ឍប្រទេសជាតិ បន្ថែមពីនេះអាយុឧត្តមអបនិករដ្ឋមន្ត្រីក៏បានស្នើឲ្យក្រសួងទេសចរសាឡាជាតិវិជាជីវៈទេសចរត្រូវសហការជាមួយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងក្រសួងមុខងារសាធារណៈរៀបចំរចនាសម្ព័ន្ធគ្រប់គ្រងសាឡាជាតិទាំង២ទីតាំងនេះឲ្យបានសមស្រប គំនិតនឹងនេះសាលាជាតិត្រងសហការជាមួយផ្នែកឯកជនដើម្បីរៀបចំកម្មវិធីសិក្សាផែនការប្រតិបត្តិនិងផែនការបណ្ដុះបណ្ដាលរបស់សាលាសំដៅធានាដល់ដំណើរការរបស់សាលាឲ្យទទួលបានជោគជ័យប្រកបដោយនិរន្តរភាពនិងប្រសិទ្ធភាពអាយុដំក៏បានស្នើឲ្យគណៈគ្រប់គ្រងសាលាជាតិវិជាជីវៈទេចចរត្រូវផ្ដល់លទ្ធភាពដល់យុវជនសិស្សនិស្សិតក្រីក្រងាយរងគ្រោះនិងជនពិការឲ្យមានឱកាសបានចូលរៀនទទួលបានការបណ្ដុះបណ្ដាលជំនាញទេចចរក្នុងដំណ Lifecycle សិក្សាសម្បទា ក្នុងនោះក្រសួងទេស្ចរសាលាជាតិវិជាជីវៈទេស្ចរត្រូវសហការជាមួយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងមុនិធិអភិវឌ្ឍជំនាញរៀបចំយន្តការត្រួតត្រងដូចជាកម្មវិធីកម្ចីសះសម្រាប់ជំនាញទេស្ចរក្នុងការផ្ដល់អាហារូបករណ៍ជាមួយគ្នានោះដែរ អាយុដមអព្ភនាយរដ្ឋមន្ត្រីជាសុផារ៉ាក៏បានស្នើឯកអគ្គរដ្ឋទូតបារាំងនិងទីភ្នាក់ងារបារាំងសម្រាប់ការអភិវឌ្ឍផ្ដល់កិច្ចសហការនិងសម្រុបសម្រួលឲ្យសាលាបណ្ដុះបណ្ដាលជំនាញវិជាជីវៈតេស្ចរបារាំងធ្វើជាដៃគូជាមួយសាលាជាតិវិជាជីវៈតេស្ចររបស់កម្ពុជាដើម្បីបន្តគាំទ្រសាលាជាតិក្នុងការបណ្ដុះបណ្ដាលនិងពង្រឹងសមត្ថភាពមន្ត្រីនិងគ្រូបង្រៀនផងដែរ ក្នុងឱកាសនោះដែរលោកសាក់ប៊ឺឡេក៏បានមីដំណ лай ខ្ពស់ជាពូជជោគជ័យរបស់រដ្ឋរដ្ឋាភិបាលកម្ពុជាក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ19និងការដាក់ចេញនៃការអនុវត្តបានប្រកបដោយប្រសិទ្ធភាពនៅខេត្តទីចិងអល់សម្រាប់ការស្ដារនិងលើកស្ទួយវិស័យទេសចរណ៍កម្ពុជាក្នុងនឹងក្រៅវិបត្តិកូវីដ19នៅទាន់ពេលវេលា លោកក៏បានសម្ដែងនូវសេចក្តីសោមនស្សរីករាយនឹងសម្ដែងអបអរសាទរចំពោះការសាងសង់សាឡាជាតិវិជីវៈទេស្ចរទាំងពីរដែលនឹងចូលរួមចំណែកក្នុងការពង្រឹងគុណភាពនិងភាពប្រកួតប្រជែងនៃវិស័យទេស្ចរកម្ពុជា។ បាត់តាំអាយុ១០បណ្ឌិតថងខុនគម្រោងបង្កើតសាលាជាតិវិទ្យាជីវៈទេស្ជុននេះប្រោរប្រាសទំហំវិនិយោគដំបងរបស់រាជរដ្ឋាភិបាលប្រមាណ26.5លានដុល្លារអាមេរិកក្នុងនោះតម្លៃដីនៅភ្នំពេញទំហំ4000ម៉ែត្រការ៉េស្មើនឹងប្រមាណ10លានដុល្លារនិងតម្លៃដីនៅខេត្តប្រស័យហនុទំហំ1775ម៉ែត្រការ៉េស្មើនឹង4.5លានដុល្លារបូកបញ្ចូលនឹងកម្ចីពីទីភ្នាក់ងារបារាំងសម្រាប់ការអភិវឌ្ឍ12លានដុល្លារ សម្រាប់ការសាងសង់បំព៌សំភារៈទីប្រឹក្សានិងចំណាយផ្សេងទៀតពាក់ព័ន្ធតនឹងការគ្រប់គ្រងសํานักអគារសាឡាជាតិវិទ្យាជីវៈទេស្ចរនៅរាជធានីភ្នំពេញនេះគ្រោងនឹងសាងសង់កម្ពស់4ជាន់មានផ្ទៃក្រឡាសํานักសរុប7326មេត្រាការ៉េលើផ្ទៃដីចំនួន4000មេត្រាការ៉េគ្រោងចំណាយថវិកា3,451,972.11ដុល្លារ នៅនៅខេត្តព្រះសីហនុក្រុងសាំងសាំងកម្ពុជា៤ជាន់ដូចគ្នាមានផ្ទៃក្រឡាសํานងសរុប6713មេត្រការ៉េលើទីតាំង ਮੰ ត្រីទេសចរខេត្តបច្ចុប្បន្នក្រុងចំណាយថវិកា3លាន85183.17ដុល្លារសถาปัต្យកម្មសํานងអគារសាឡាទាំងពីរត្រូវបានរចនាឡើងយ៉ាងលម្អិតប្រសើរស្របតាមលក្ខណៈស្តង់ដានិងដោយផ្អែកតាមផ្លង់ដែលបានកំណត់ຕົກລួមមាន ទីតាំងទី1សាលាជាតិវិជាជីវៈទេស្ចរនៅរាជធានីភ្នំពេញសំណង់មាន2អគារខាងមុខមានកម្ពស់2ជាន់ខាងក្រោយកម្ពស់4ជាន់ក្នុងនោះ room មានបន្ទប់រៀនបន្ទប់ធ្វើការបន្ទប់សាស្ត្រាចារ្យបន្ទប់កុំព្យូទ័របន្ទប់ប្រជុំ បន្ទប់អនុវត្តគម្រូសម្រាប់សេវាកម្មសន្តាគារសេវាកម្មម្ហូបអាហារនិងពេទ្យសេវាកម្មធ្វើដំណើរនិងទេសចរមានបណ្ណាល័យភោជនីយដ្ឋាននិងបន្ទប់សង្គ្រូពฐំបន្ទប់ដាក់សំភារៈចំណត់រថយន្តប្រព័ន្ធការពារហានិភ័យនិងលំហបាយតងជាដើមទីតាំងទី2 សាឡាជាតិវិទ្យាជីវៈទេស្ចរនៅខេត្តប្រស័យហនុសំណងអាកាមានចំនួន1ផ្នែកខាងមុខមានកំពស់1ជាន់និងខាងក្រោយមាន4ជាន់ក្នុងនោះរមានការិយាល័យមន្ត្រីទេស្ចរបន្ទប់រៀនបន្ទប់ធ្វើការបន្ទប់សាស្រ្តាចារ្យបន្ទប់កុំព្យូទ័របន្ទប់ប្រជុំបន្ទប់អនវត្តគម្ពីរសម្រាប់សេវាកម្មសន្តាគារសេវាកម្មម្ហូបអាហារនិងថេស្ជ្ជៈសេវាកម្មធ្វើដំណើរនៅទេស្ចរមានបណ្ណាល័យភោជនីយដ្ឋានបន្ទប់ សង tha. ្គ្រោបដ្ឋមបន្ទប់ដាក់សម្ភារៈចំណត់រົດយន្តនិងប្រព័ន្ធការពីហានិភ័យជាដើមអយុធមបណ្ឌិតថងខុនបានបន្ទမ်းថាបន្ទော်ពីសំណាក់អាគីសាលាត្រូវបានសង់សង់រួចរាល់សាលានិងក្រុងទទួលសិស្សចុះឈ្មោះចូលរៀនជំនាញវិទ្យាសាស្ត្រនិងទេសចរក្នុងមុខផ្សេងផ្សេងទៀតនៅក្នុងឆ្នាំសិក្សា2024-2025ចំនួន300នាក់នៅរាជធានីភ្នំពេញនិង200នាក់នៅខេត្តប្រសិទ្ធហនុ សាឡាជាតិវិទ្យាជីវៈទេស្ចរនឹងដាក់ចេញកម្មវិធីបណ្ដុះបណ្ដាលជំនាញវិទ្យាជីវៈទេស្ចរចំនួន4ផ្នែកសំខាន់ៗរួមមាន1ផ្នែកសេវាកម្មសន្តានការនិងសេវាកម្មស្ណាក់នៅទេស្ចរ2ផ្នែកសេវាកម្មប្រហូបអាហារនិងពេទ្យស្ច្ែក3ផ្នែកសេវាកម្មធ្វើដំណើរនិង4ផ្នែកសេវាកម្មទេស្ចរនឹងផ្ដល់កម្រិតគុណវត្ថុវិទ្យាជីវៈចាប់ពីវិញ្ញាបនបត្រកម្រិត1ទៅកម្រិត3រៀនរយៈពេល1ឆ្នាំ នឹង ডিপ ្លូមកម្រិតខ្ពស់រយៈពេល2ឆ្នាំនឹងមានវគ្គបណ្ដុះបណ្ដាលបន្តក្នុងគ្លីនឹងជាមជ្ឈមណ្ឌលវិដំឡៃសម្រាប់ស្តង់ដារជាតិនិងអាស៊ានផងដែរ